ណសម្រាប់គ្រឿងផ្សំដំបូងដែលយើងត្រូវការគឺជាខ្ទឹមសបងប្អូនខ្ទឹមសយើងយកអាណារៀងក្រហមក្រហមអញ្ចឹងមកកពឹសយើងយកអារៀងតូចតូចមកបងប្អូនបានញ៉ាំឆ្ងាញ់បាទធំធំមិនសូវឆ្ងាញ់ហ្មងទេហើយសម្រាប់ខ្ទឹមសហ្នឹងយើងប្រលេះវារៀងរាយរាយអញ្ចឹងមកដាក់ក្នុងចានហើយយើងត្រាំទឹកវាចោលសិនណាបងប្អូនសម្រាប់ខ្ទឹមសដែលខ្ញុំយកមកប្រើនេះប្រហែលជាខ្ទង់មួយខាំកន្លះពីរខាំអីហ្នឹងបងប្អូនដោយសារតែខ្ញុំធ្វើតិចដែរធ្វើមួយកូនកឡតូចនឹងទេហើយទឹកដែលយើងដាក់ត្រាំហ្នឹងគឺត្រាំទឹកក្តៅអ៊ុនៗអញ្ចឹងហើយខ្ញុំដាក់ទឹកត្រជាក់លាយជាមួយទឹកក្តៅត្រាំចោលប្រហែលជាខ្ទង់20នាទីអីហ្នឹងវាចាប់ផ្ដើមមកលងសបកអីនិយាយទៅអានេះបើសិនជាយើងអត់ត្រាំទឹកក្តៅអ៊ុនៗអញ្ចឹងទេពិបាកបកណាបងប្អូនតែពេលដែលយើងបានត្រាំអញ្ចឹងទៅបកឡើងស្រួលហ្មងនិយាយទៅខ្ទឹមប៉ុណ្្នឹងខ្ញុំបកតែមួយផ្លែទេហើយសម្រាប់ខ្ទឹមហ្នឹងពេលដែលយើងបកបងប្អូនកុំភ្លេចកាត់ក្បាលកាត់កន្ទុយវាចេញផងសម្រាប់ខ្ញុំគឺខ្ញុំដាក់ទ្រាប់ជាមួយនឹងក្រដាសអញ្ចឹងបងប្អូនវាឆាប់ស្ងួតហើយខ្ញុំយកក្រដាសមួយទៀតមកផ្ដិតផ្ដិតពីលើអញ្ចឹងទៅគឺវាស្ងួតល្អឬក៏មិនអញ្ចឹងទេបងប្អូនអាចសដល់វានៅក្នុងកញ្ច្រែងចោលក៏បានដែរប៉ុន្តែបងប្អូនកុំភ្លេចកាត់ក្បាលកាត់កន្ទុយវាផងបន្ទាប់ពីនឹងមកចាំយើងយកខ្ទឹមនឹងដាក់ចូលក្នុងកឡសម្រាប់កឡប្រើកឡកែវក៏បានកឡជ័រក៏បានប៉ុន្តែធ្វើម៉េចឲ្យតែកឡរបស់យើងនឹងបានស្ងួតល្អទៅបន្ទាប់ពីនឹងមកយើងមកធ្វើទឹកដើម្បីត្រាំខ្ទឹមជ្រក់នឹងហ្មងសម្រាប់អានេះគឺជាទឹកខ្មេះហ៎បងប្អូនទឹកខ្មេះហ្នឹងគឺខ្ញុំដាក់ចំនួន150មីលីលីត្រឬក៏បងប្អូនស្មានមើលទៅយើងស្មានយកមកលិចខ្ទឹមរបស់យើងអញ្ចឹងណាហើយក្នុងហ្នឹងគឺខ្ញុំបន្ថែមអំបិលមួយស្លាបព្រាកាហ្វេហើយនិងប៊ីចេងមួយចិបដែរប៉ុន្តែបើសិនជាបងប្អូនចង់ធ្វើរបៀបជាក្បួន original របស់ចិនហ្មងគឺគេអត់ដាក់អំបិលដាក់ប៊ីចេងអីទេចាក់តែទឹកខ្មេះចូលក៏បានសម្រាប់ខ្ញុំខ្ញុំអត់ចង់ឲ្យវាជូរសុទ្ធទេបងប្អូនអញ្ចឹងហើយខ្ញុំបន្ថែមអំបិលបន្តិចប៊ីចេងបន្តិចអញ្ចឹងទៅពេលដែលយើងញ៉ាំរសជាតិរបស់វាហ្នឹងគឺកាន់តែឆ្ងាញ់ហើយសម្រាប់ទឹកខ្មេះដែលយើងលាយជាមួយប៊ីចេងហើយនឹងស្ករហ្នឹងអត់មានយកទៅដាំទេបងប្អូននិយាយទៅគឺដាក់វាទាំងឆៅហ្នឹងព្រោះអីទឹកខ្មេះគឺជាប្រភេទដែលយើងអាចញ៉ាំឆៅបានទេសម្រាប់ការទុកនេះពេលដែលយើងធ្វើហើយទុកក្នុងផ្ទះបាយធម្មតាហ្នឹងប្រហែលជាខ្ទង់4ទៅ5ថ្ងៃគឺយើងអាចយកញ៉ាំបានបដើបដើហើយហើយសបល់វាវាចាប់ផ្ដើមសពប់ជាងមុនអញ្ចឹងណាបងប្អូនសបល់វានឹងរៀងសកមសកមអញ្ចឹងទៅវាអត់នៅស្រស់ស្រស់សសដូចពីមុនទេ4 5ថ្ងៃហ្នឹងវាចូលជាតិញ៉ាំបានហើយបងប្អូនប៉ុន្តែបើណាកពឹសរៀងធំធំញ៉ាំទៅអាចនឹងនៅរៀងហាងបន្តិចបន្តិចបាទតូចវិញគឺចូលជាតិមកឆ្ងាញ់ហ្មងបងប្អូនហើយសម្រាប់ខ្ទឹមជ្រក់នេះធ្វើឲ្យ